ខ្ញុំបដោះបានបួនថ្ងៃនេះបដោះដាក់កសែញហើយអ្នកមើលរឹសវាអូបងប្អូនមើលរឹសវាល្អរឹសវាវែងវែងអញ្ចឹងដោះបានល្អហើយនេះសំខាន់គឺខ្ញុំបដោះនៅក្នុងពីងបងប្អូនឃើញទេ ស្ដែកណាពីរបៀបនៃការបដោះស្ដែកនេះស្ដែកនេះយើងយកស្ដែកបាយយើងយកទៅត្រាំប្រហែលជា2ម៉ោងពីម៉ោងហើយសំប្រាក់នៃការបដោះស្ដែកយើងមានអ្នកដូចជាកាវនេះហើយមានកាវមានកសែងពោះគោហើយវៃដែលសំខាន់គឺពីងនេះពីងធំដល់កហ្មងពីងនេះតោះបងប្អូនទៅទស្សនាវីដេអូជាមួយនឹងខ្ញុំនៃការបដោះស្ដែកទាំងអស់គ្នា
Đồ lỗ anh ấy ạ. ล้อเนี่ยบ่ล้อมันพาวๆอู้เนี่ยล้อเนี่ยดำลงเวงๆเนี่ยខ្ញុំបដោះបានបួនថ្ងៃនេះបដោះដាក់កសែញ៉ែឲ្យអ្នកមើលរឹសវាអូបងប្អូនមើលមើលរឹសវាល្អរឹសវាវែងៗអញ្ចឹងដុះបានល្អហើយនេះសំខាន់គឺខ្ញុំបដោះនៅក្នុងពីងបងប្អូនឃើញទេ Đau mới lo lo nè. សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់ដែលបានទស្សនាវីដេអូរបស់នាងខ្ញុំហើយអូកុំភ្លេចណាបងប្អូនទាំងអស់គ្នាជួយ like ហើយ subscribe channel របស់នាងខ្ញុំផងណាចាសូមអរគុណសូមជម្រាបលាអរគុណបាយបាយ